เนี่ยโยมเนี่ยก็แล้วก็ชงอนถ้าจังพุทธศาสนาปกป้องโลกห้ามยืงนั้นมันเอาให้ตกบีดเบียนชีวิตสัตว์เนี่ยดาวเตยกเราปีร้วนบานสรุปสิ่งใดก็ได้แต่ตัวสำหรับชีวิตเองจะบัญญัติเมียสัตราบอรตีได้ลูกเรียนตึกใดระบายยืนถึงไม่เตอเจอยืนตัวสำหรับปูน้องบ้าไปบัญญัติยืนกรมตัวสำหรับตกอ้อยกี่ลูกเรียนโจรมาตึกใดยืมเอาชี้เชื่อดาวเมียโยมเยียดมันยังเกิดย้อนจับแต่การย้อนนั้นละออบ่ยังเนี่ยดังแจศาสนายังเหลือยังเป็นย้อนกันไปถ้าบาปก็ไม่ใช่ถ้าบาปทีวิเมียนได้ให้ตามบาปนะโยมมาสวัสดียังตัวสำหรับเก๋แต่ยังเมียนเจตนาบ่มน้องตัวสำหรับเก๋ดำใบช่องบ้านเอาไว้ปีมนุษย์ได้ยังตัวสำหรับเนาะครับบีนกินนั่งนะอันนั้นมาแบบว่าเมียนเจตนาแต่สำหรับยังโดยเปรียมหาสั้นโดยเฉียกองเติบระบาดเชียนไทยสากาเปียตึกใดระบายยืงมันเอาสัตว์เราไปจามิดบอลเตโชลมารุเรียนชิเชียนโยตึกใดยืงยืงกรันแต่กาเปียเตอันนั้นพระพุทธะอารักสัมปติดอลโปรมโดยการไทยซาเอาไว้ตอนได้เจระบายยืงนะยังอันเมียนบ่มน้องแต่สำหรับกิเตบีแต่ภาษาไทยว่าเมียนบ่มน้องเจตนาหมอชิเชียนรำลบตรับสมบัติตึกใดเยอะอันนั้นเจตนาอักระอาจจะมานะยังกรันแต่กาเปียเตกาเปียปรณะเปียตึกใดยังอันเมียนบ่มน้องสำหรับปูนังเตเครื่องตัวนี้กาเปียเป็นขนมวิธีกาเปียโนโลกสำแดงถ้าตัวใบสแตนสลับออกประมาณก็อันเป็นบาปไปเพราะยังอันเป็นเจตนาสลับอย่างกันกาเปียก็เอาแต่โรงเรียนไม่ยกตรับระบายอยู่บาปเท่าเป็นเมียนเจตนารมโลภโดยอาก็ตุกจังบานตรับเกยแต่มาไหนยังเนี่ยรักษาแต่กรมจะหลอกเพื่อธรรมดากาเปียมนั่งเกี่ยมไหมเพื่อปากเปิดอายุชีวิตเธอไม่ได้ก็เอาแต่บานกวงว่างตึกใดอย่างนี้ไอ้สลับไม่ยืมนะเพราะยังอัดเมียนเชตนาไอ้สลับไอ้ยังเนี่ยกาเปียเตอันนี้สมัยโยมเยียดยอดแต่โยมเยียดยอดแต่กันพุทธศาสนาบอลตีมาโยตึกใดยังแต่ยังสลับที่ป่าไปชมปันดอยไอ้ตัวกีแต่พอยังเมียนแบบนองตัวรวมโลกโยตึกใดปฏิเกณฑ์นั่งมันบาปแต่มาได้ไอ้เจตนาก็นะเกถ้าเจตนามาโยตึกใดเยอะยังกรันแต่เนี่ยกาปีเรื่องนั่งมวยเราเลิกเรื่องมวยตีนสำได้นั่นไม่ใช่ทะเลแต่ว่าเตะโตเรื่องโดยที่นี่เช่ตัดอัสรายเอาโยมเยียดนั่งยอดฉบับสลัดนั่งอะไรยัยปีเนี่ยปูไม่ปูปิโกเนี่ยปูปิโกเนี่ยขนมวีในตั้งแต่งปอดสำหรับสัตว์พอได้เมียนรูปเรียงกายเมียนเจียมโนแต่เมียนโตได้บวสระมานะโยมนะมันก็เท่าโตสระแต่พอสำหรับสัตว์ได้เมียนรูปเรียงกายเจียมโนกรมทานลายได้เจียมโนอันเดประโสดเชงปีเมียตาไปตาหมอหายสมไปแต่ชีวิตระบอบวิญญาณบำรุงได้ปฏิสันติขนมเกลือระบอบเมียตาสมไปแต่มาไทยปีไทยก็ได้แต่พี่โคนึงตัวเธอไม่เอาทะเลเกลือนะตัวดักนำเอาเวรุมลูกไปทะเลหมอโดยสำหรับมันเนี่ยได้ถ้าบัดปราชกะตกโดยเชื่อมโนเนี่ยนั่งตกถอนสัตว์ได้เมียนเรียงกายเชื่อมโน
sama nyomnya cerita pantai bamian pu pecah seterau dia chẳng máu bịt biến bà bờ đóรูปร่างกายชีวิตระบาดโลกให้โลกก็ดังไงของวอก่อไปซ้ำกับอันนี้ไอ้บิดเบียนได้ชีวิตระบาดทำไมเนี่ยจังบานเตรียมสมบัติได้เมียนั่งโยต่อก็แต่บิดเบียนได้รูปร่างกายชีวิตเนี่ยรวมต้มจังหรือก็ไอ้สมเปียไว้กับบาทธรรมดาเนี่ยปูสมเปียก็สอดบานแต่ขนมเป็นได้ปูเจ้าคำนายกูเกวียงมอกมันคำเรียนในสมเปียไว้กับบานอันเมียนตัวไอ้เจ้เธอไม่อ้อยแต่เวียอนุกรณ์ลึกเล้งกับอ้อยบิดเบียนชีวิตบายืนบอก่อเวียกรุ๊ปมัธยมบายก็เนาแต่ปูเจ้านักเวียมันลึกเล้งเจ้มัธยมบายหนึ่งการลุ่งลมข้างว่าก็ไอ้แต่ขณะวินัยลูกปราบถาบาปิโคน้องเมียนแจ้วิเชียกุนตะบ้องกุนไอ้ฉบับละไม่ดำใบดอกล้วนไอ้วรุ่ยปีผู้ชนตะเจริญไอ้ปราดเอาแจ้กุนแจ้ฉบับตะมอมไอ้ปราดแต่ปราวิธีอันนั้นตัวป้าเปิดเจ้านุสลับบัดชีวิตเต๋อพี่โคนอนเมียนตระบัดไว้เต๋อพี่ว่าพี่โคนอนเมียนเจตนาไอ้อันลูกกาเปียดอกล้วนดอกชีวิตลูกเต้อันนั้นก็ต้องวินัยนามาในยมนะมันต้องวินัยเป็นจังแต่ยังศึกษาอาชบาลเลือดเต๋อเลือดเมียนปัญญาเต๋อเพราะแต่ตอนมันชบาลเลือดแช่ตาถาเต๋อนามาเนี่ยสถานโยมเยียนในการพุทธศาสนานั่งก็มันตั้งฉบับเลยจะได้นะนั่นจังเท่ากับปีบ้าสำหรับลูกในเจดดังขนมพุทธศาสนาเธอเป็นในเคยโยมเยียนตะเวบอกพระเจ้าเจตปบาจักส่งไปโยมเยียนจังปราบไอ้ดังแต่พุทธศาสนาคือนั่นแต่เมียเกียรติเต่านะนึ่งสองโยมเยียนเฉียบจ้ะบานท้าสำหรับพุทธศาสนาลูกท้าพระมหากษัตริย์ง่ายหรือก็ปมุกเรียจิรตาปิบาลแต่ลูกเนี่ยเมียนทานันตระสะขนมชูรตาปิบาลอาตมารีประดับตั้งปีหรือโนดาแคนอภิบาลแคนอภิบาลสระลูกไม่คมไม่ภูมิซาตติวดาตะเนี่ยเด็ดเราแทนซากาเปียไปเจียวปรันน้อยบานสิ่งใดเศร้าช่วยตุ่มนุบำรุงนี่สำหรับพระพุทธศาสนาอินัยเตพระพุทธปังเรียนสมณะไอสังครบบริษัทปังเรียนบริษัทไอสังครบบริษัทสมณะเป็นประสังครบบริษัทคือสำแดงเธอเปียตูนเมียนเป็นบดาวระบพระพุทธต้องปรับกระหัวสังครบประสังเว้นคือตำนุกรังไปใจบุญก็ได้ช่วยเนี่ยประพฤติเวทีต้องจังปังเรียนจะวายเนี่ยไอสังครบกรรมกรปังเรียนกรรมกรไอสังครบจะวายเนี่ยเว้นจ้ะปังเรียนมนตรายเรียกาไอสังครบไปเชี่ยปรัดปังเรียนไปเชี่ยปรัดไอสังครบดารัฐาภิบาลเว้นนี่มาบอกปนเตะตรงต่างอ่อนจังเราเพิ่งเรียนอ้อยเพียกีต่างอ่อนส่งเนี่ยตาดำใบประโยชน์ไอ้ถ้าประโยชน์สักได้ส่งเสียไรสู้สักได้ชี้มันก่อนนกนองชีวิตระบาดมนุษย์นองสังคมมนุษย์เนี่ยได้บัตรพุทธศาสนาตราบานแต่ตัวประโยชน์ใบย่างประโยชน์ที่มวยประโยชน์น้องปัจจุบันมนุษย์ได้รอเนาเนี่ยประโยชน์ที่ปีประโยชน์ทานเลี้ยงตัวซอยศพกระเตะน้องสู้ประโยชน์ที่ใบได้โยมเงียดเหนื่อยน่ายน้องชีวิตเฉียมนุษย์เนี่ยคนตรันนังการอเนานั่นมาลาเรากันไล่นะแดน
ឲ្យផុតពីសេចក្តីទុក្ខលំបាកក្នុងជីវិតមនុស្សនឿយណាយមានព្រះនិព្វានអ្នកបដិបត្តិពុទ្ធសាសនាត្រូវបានទទួលប្រយោជន៍3ប្រយោជន៍ទី1គឺប្រយោជន៍មនុស្សដែលរស់នៅបានលុះត្រាណារឹបមានសម្បត្តិបរិបូរណ៍គ្រប់គ្រាន់ធ្វើជីវិតខ្លួនឲ្យរស់នៅដោយសេរីសុខនឹងសម្បត្តិស្រាលោកថាត្រឹបធន់មាសប្រាក់នៅក្នុងហ្នឹងឯងគឺទូក្រតែពុទ្ធเป็นบุปผาព្រះនិព្វានក៏ជារឿងក្រោយដំបូងគេគឺមនុស្សហ្នឹងឯងព្រោះឋានសួគ៌និងនិព្វានជាប់ទាក់ទងនឹងសម្បត្តិមនុស្សតែសម្បត្តិមនុស្សខ្វះខាតឯងមិនបាច់សង្ឃឹមទេឋានសួគ៌មិនសង្ឃឹមទេនិព្វាននោះអញ្ចឹងទី1នៃពុទ្ធសាសនាគឺធ្វើម៉េចឲ្យមនុស្សរស់នៅបានស្រួលឲ្យសន្តិភាពសិននឹងសូមឲ្យយើងមានជ្រាបផ្នែកទី1ដោយរូបបច្ច័យ4ត្រឹមធន់ណាស់ទី2គឺធ្វើអានឹងជាពាក្យទូមានព្រាហ្មណ៍ដល់ឲ្យមនុស្សអស់ចេះសង្គ្រោះគ្នាសំបីយើងដែលមានត្រឹមធន់ក៏ត្រូវជួយសង្គ្រោះអ្នកដែលខ្វះខាតហ្នឹងដែរសំបីតែញោមញាតិរកទ្រព្យសម្បត្តិបានហើយលោកឲ្យបែងចែកទ្រព្យសម្បត្តិជា4ដែលបញ្រៀនខ្ទេចខ្ទីទាំងអស់រកទ្រព្យបានហើយណាខ្លាចយើងប្រើប្រាស់វាមិនត្រូវតាមធម៌បញ្រៀនឲ្យយើងប្រើប្រាស់ឲ្យតាមធម៌ឲ្យបែងជា4ចំណែក4ភាគទី1ចិញ្ចឹមជីវិតយើងប្តីប្រពន្ធអ្នករកទ្រព្យនោះភាគទី2ចិញ្ចឹមលោកឪពុកអ្នកម្ដាយយើងគាត់ចាស់ហើយប្រកបចិញ្ចឹមយើងរួចហើយត្រូវយើងចិញ្ចឹមទៅវិញណាអានឹងសង្គ្រោះទៅវិញទៅមកទី3ចំណែកទី3ចិញ្ចឹមកូនយើងណាឲ្យយើងចិញ្ចឹមកូនហើយប្រពន្ធលោកប្រាប់ថាកូនជាឈើច្រន់របស់ខ្លួនយើងម៉ែឪដល់ចាស់ជារាទៅត្រូវពឹងកូនគឺឈើច្រន់ហ្នឹងឯងសម្រាប់ទុកខ្លួនរបស់យើងចាស់ជារាទៅមានធ្វើអីកើតអ្វីក៏ត្រូវឈើច្រន់នឹងជួយយើងទាំងអស់ហើយចំណែកទី3ចំណែកទី4ឲ្យកប់ទុកគឺយកបរិច្ចាគទ្រព្យមួយចំណែកទៅធ្វើកុសលផលបុណ្យផ្សេងធ្វើជាប្រយោជន៍សម្រាប់មនុស្សទាំងឡាយទូទៅគេបានទទួលផលពីចំណែកទ្រព្យដែលយើងយកទៅកសាងសាលារៀនមន្ទីរពេទ្យផ្លូវថ្នល់ស្ពានដែលជាដើមនោះសម្រាប់ឲ្យមនុស្សទាំងឡាយបានទទួលប្រយោជន៍ពីហ្នឹងឬក៏ប្រព្រឹត្តកុសលផ្សេងដទៃទៀតដែលជួយសង្គ្រោះដល់អ្នកកំសត់ទូរគាត់ស្អីទាំងអស់អានេះចំណែកដែលគាត់ទុកអានឹងទ្រព្យរបស់យើងអានឹងឯងដែលយើងត្រូវកាន់យកទៅកាន់បរៈលោកនៅសួគ៌នឹងនិព្វានបានអាទ្រព្យទី4ហ្នឹងឯងនឹងពុទ្ធសាសនាវិញញោមញាតិមានដែលដឹងឯណាបែងបានតែ4នេះណាញោមណាតែលើសពី4មានបញ្ហាហើយតែដល់5ញោមយកទៅធ្វើអីអាចំណែកទី5យកទៅធ្វើអីបើ4ហ្នឹងត្រឹមត្រូវហើយចិញ្ចឹមជីវិតខ្លួនឯងចិញ្ចឹមម៉ែឪចិញ្ចឹមកូនកប់ទុកជាប្រយោជន៍សាធារណៈចា5ញោមយកធ្វើអីមកញោមណាឆ្លៀវឆ្លាតមានបញ្ញាបញ្យល់អាត្មាមកយកទៅធ្វើអីអាទី5ហ្នឹងបងថាយើងរៀនស្អីអញ្ចឹងហើយបងតាទី5ប្រកាសជាទៅលើការ៉ាអូខេរឹមច្រៀងផាក់ស៊ីរ៉ូស្រីយីហើយ
បានប្រពុតលោកមិនឲ្យយើងចែកទេលោកចែកឲ្យយើងស្រេចឲ្យប្រើប្រាស់អនុវត្តទៅតាម4ហ្នឹងស្រាប់បានទេញោមញៀនណាញោមមករកអ្នកណាព្រះណាដែលល្អជាងប្រពុតទៅទៀតអត់មានទេនៅលោកនេះមានតែពុទ្ធសាសនាមួយបើឡូវណាកុំឲ្យពោលបោបាច់រៀបរាប់ទៅវិញឆ្ងាយពេកឥឡូវបំបែមកខ្លឹមសារវិញទីនេះគឺសម្ដែងពីសង្ឃៈធ្វើសង្គ្រោះមេត្តាបិតាទៅលើកូនចៅសង្គ្រោះមកវិញហើយនឹងស្វាមីសង្គ្រោះភរិយាសង្គ្រោះស្វាមីលើកតែប៉ុណ្ណឹងទេតែ2គូប៉ុណ្ណឹងទេយកមកពោលแล้วបានយកអានឹងមុនគេហើយមុនអីទាំងអស់សម្រាប់មេត្តាបិតាព្រះពុទ្ធឲ្យសង្គ្រោះកូនប្រុសស្រីជួយដល់កូនរបស់ខ្លួនដោយស្ថាន5យ៉ាងប្រាប់ស្រេចមេត្តាបិតាកបីជួយដល់កូនប្រុសកូនស្រីនឹងអប់រំឲ្យកូនប្រុសកូនស្រីស្ថិតនៅក្នុងអិរិយាបថប្រកបដោយសិលធម៌ចរិយាធម៌ដ៏ល្អសុភាពរៀបរយជាកាយវិការរបស់ពុសពបរោះពាក្យថាសពបរោះគឺមនុស្សដែលស្ងប់អ្នកដែលមានកាយវាចាស្ងប់គេហៅសពបរោះនេះពាក្យថាសពបរោះញោមជានិយាយអើយពុសពបរោះដល់សពបរោះមិនដឹងសពបរោះនឹងស្អីផងបើសតបល័យហ្នឹងបើថ្ងៃនេះសំដែងរង្គៀយវែកញែកប្រែពីបល័យមកខ្មែរឲ្យញោមញាតយល់ច្បាស់ពុសពបរោះគឺអ្នកដែលមានកាយវាចាស្ងប់គឺមិនធ្វើអំពើអាក្រក់ឈ្មោះថាអ្នកស្ងប់ណៃអប់រំកូនប្រុសស្រីឲ្យតាំងនៅក្នុងលក្ខណៈជាសប្បុរសតាំងពីកូននឹងដេកដើរឈរអង្គុយឲ្យមានអរិយាបថឲ្យរៀបរយល្អមានសណ្ដាប់ធ្នាប់ទៅតាមប្រពៃណីរបស់សង្គមជាតិយ៉ាងណាទី1ហើយទី2ហាមមិនឲ្យកូនប្រុសកូនស្រីប្រព្រឹត្តនៅអំពើអ្វីដែលវាឆ្កឹមឆ្គងគេហៅតែលក្ខណៈរបស់អសប្បុរសហ្នឹងបែបច្រឡំខាមស្ទាវទំនើងនឹងវាមិនសមរម្យមិនល្អវាឆ្កងនឹងសង្គមទំនើងសង្គមតាំងពីវាចាសម្ដីពូលក៏ត្រូវជាពូលភាសារបស់សប្បុរសចេះបានចេះចាស់ចេះខ្ញុំឯនោះសភាពរៀបរយចានេះណែនាំហាមកូនមិនឲ្យធ្វើអំពើអាក្រក់ឯងអញនឹងពូលពាក្យឯងអញមាននេះមាននោះអានេះអានោះឯហ្នឹងភាសាអសប្បុរសត្រូវហាមឬកូនធ្វើអ្វីដែលមិនល្អក្នុងលក្ខណៈរបស់អសប្បុរសក៏បីហាមកូនណាអានឹងសង្គ្រោះទី2សង្គ្រោះទី3កាលណាកូនប្រុសកូនស្រីចម្រើនលូតលាស់ល្មមនឹងទទួលការសិក្សារៀនសូត្របានក៏បីនាំកូនចូលទៅកាន់សាលារៀនដើម្បីនឹងសិក្សារៀនអក្សរសិល្ប៍វិជ្ជាអក្សរសិល្ប៍វិជ្ជានឹងឯងដែលធ្វើឲ្យកូននឹងមានបញ្ញាចំណេះចេះដឹងធ្វើឲ្យមានបញ្ញានឹងជាភាសាបាលីសំស្ក្រឹតថាប្រាជ្ញាខ្មែរថាសេចក្តីដឹងទូទៅស្គាល់អ្វីដែលអាក្រក់ស្គាល់អ្វីដែលល្អដឹងទាំងអស់នឹងជាទូបញ្ញាហើយបញ្ញារបស់មនុស្សនឹងមិនគ្រប់គ្រាន់ទេយើងស្គាល់អីអានឹងជាបញ្ញាអ្វីដែលយើងមិនស្គាល់អត់មានបញ្ញាទេនឹងបញ្ញាយើងជាបទជននេះមិនគ្រប់គ្រាន់ទេបើបញ្ញារបស់ព្រះពុទ្ធបានមានទូទៅគ្មានសល់ចន្លោះត្រង់ណាទេតាណាក៏ព្រះពុទ្ធលោកជ្រាបគឺថាបញ្ញានឹងក្រៃលែងរកទីបំផុតគ្មានទេរឿងអតីតកន្លងមកហើយក្តីរឿងបច្ចុប្បន្នក្តីអនាគតក្តីព្រះពុទ្ធលោកជ្រាបបានទាំងអស់អត់ប្របាក់ដើរទៅពិនិត្យទៅត្រួតទៅពិសោធន៍គឺដឹងតែគិតរឿងអីដឹងរឿងនឹងតិចទីអស់បញ្ញារបស់ព្រះពុទ្ធគេហៅថាបញ្ញាលោកតរៈធัวបញ្ញាលើងគេបញ្ញាជាលោកយៈសម្រាប់មនុស្សបទជនលោកីនេះកើតពីការរៀនការសូត្រនឹងឯងនេះតួបញ្ញាសំខាន់ទីសម្រាប់ជីវិតរបស់មនុស្សត្រូវឲ្យនាំកូនទៅកាន់សាលារៀនដល់ទៅកាន់សាលារៀនឲ្យត្រូវមានឧបាយ
បញ្យល់ណែនាំកូនយ៉ាងណាឲ្យកូនខំរៀនសូត្រឲ្យឆ្លងដល់ត្រើយរៀននោះមានត្រើយវាមានកំណត់ភូមិសិក្សានៅលើពិភពលោកសប្តាហ៍ថ្ងៃអស់ត្រឹមបណ្ឌិតអស់ត្រឹមបណ្ឌិតចប់ហើយបណ្ឌិតគ្រប់ផ្នែកវិជ្ជានោះចាប់រៀនឋានៈទី1ឆ្នាំដំបូងគឺស្រអស្រអាណាឆ្នាំទី1ហើយដល់ឆ្នាំទី2ចេះតែបន្តដំណើរតទៅដល់រំដល់ទទួលឋានៈបណ្ឌិត20ឆ្នាំ10ឆ្នាំ2ដង2ទសវត្សរ៍វាវែងឡាយណាម្ល៉េះហើយជួនកាលកូនដែលរៀនយូរទៅវត្ថុត្រង់ខ្ជិលវាឈប់ទៅអាហ្នឹងតួនាទីលោកឪពុកអ្នកម្ដាយបញ្យល់កូនឲ្យស្គាល់ពីតម្លៃនៃចំណេះវិជ្ជាបញ្ញាដែលរៀនមានគុណប្រយោជន៍អីសម្រាប់មនុស្សតលរស់ដោយមានបញ្ញាបានជីវិតមានសេរីសួស្តីដឹងខុសត្រូវអីទាំងអស់រកទ្រព្យរកសម្បត្តិអីបានទាំងអស់ព្រោះបញ្ញាហ្នឹងហើយសំខាន់ឆ្នាំទី1ដែលរៀនគេទុកដូចជ្រាំងនៃសមុទ្រអាហ្នឹងត្រើយខាងអាយដល់ឆ្នាំទី2ចេញដំណើរពីច្រាំងហើយមកកាត់សមុទ្រហើយជាធ្វើដំណើរឆ្នាំទី3ទី4ទី5ដល់មកចប់វិទ្យាល័យតើប្រឡងវិទ្យាល័យរួចហើយឲ្យកូនឈប់រៀនទៅឬកូនក៏ឈប់រៀនខ្លួនឯងទៅបុរាណនោះថាលិចទូកណ្ដាលសមុទ្រអត់ដល់ត្រើយទេលិចទូកណ្ដាលសមុទ្រណាចាំបើរៀនតពីវិទ្យាល័យទៅទៀតរៀនតទៅដល់បរិញ្ញាបត្រដល់អនុបណ្ឌិតឈប់ទៅអានឹងបុរាណទៅចិត្តដល់កំពង់លងទូបើអត់ដល់កំពង់អត់ដល់ត្រើយណាបើបេះនឹងដល់កំពង់ហើយលងទូហ្នឹងព្រោះយើងឈប់រៀនបើរៀនបន្តពីបរិញ្ញាអនុបណ្ឌិតទៅបានចប់បណ្ឌិតឈ្មោះថាដល់កំពង់ហើយឈ្មោះថាដល់ត្រើយហើយអានឹងការរៀនសូត្រធ្វើម៉េចអប់រំកូនប្រុសកូនស្រីឲ្យដល់ត្រើយនឹងសំជំរាបចឹងនឹងតួនាទីរបស់មាតាបិតាឲ្យទៅរៀនហើយត្រូវអប់រំទៀតឲ្យតស៊ូនឹងការរៀនសូត្រឲ្យបានដល់ត្រើយអានឹងសំខាន់កិរិយាសង្គ្រោះទី3ហ្នឹងសង្គ្រោះទី4កាលណាកូនប្រុសកូនស្រីមានវិវត្តនាការចម្រើនល្មមនឹងមានគូសកលហើយក៏បីលោកឪពុកអ្នកម្ដាយត្រូវរកគូសកលឲ្យកូនប្រុសស្រីប្រពន្ធលោកបញ្រៀនចឹងឯខ្មែរយើងតាំងពីបរមបុរាណមកក៏យកធ្វើរបស់ប្រពន្ធនោះមកអនុវត្តតែងតែជ្រើសរើសគូសកលឲ្យកូនប្រុសកូនស្រីប្រពន្ធលោកមិនអនុញ្ញាតឲ្យកមុំកន្លោះនឹងដល់រកគូសកលខ្លួនឯងទេមិនបានព្រះអង្គលោកហាមពីព្រោះព្រះអង្គមានបញ្ញាថាយុវវ័យមើលមិនគ្រប់ជ្រុងទេមើលតែមួយជ្រុងឲ្យតែឃើញរូបរាងមានពើសម្បុរស្រស់ល្អរាងរៅល្អគាត់ចាត់សម្រេចថាយកជីវិតហើយមើលវាមិនគ្រប់ជ្រុងតែមានតាបិតាលោកមើលគ្រប់ជ្រុងមើលសម័យខ្លួននឹងច្បាស់លើហើយលោកសម្លឹងទៅពូជពងវងត្រកូលទៀតណាលោកមើលសពគ្រប់ចឹងបានប្រពុតលោកមិនអនុញ្ញាតឲ្យយុវវ័យកមុំកន្លោះដល់រកគូសកលខ្លួនឯងទេអាកមុំកន្លោះដល់រកគូសកលខ្លួនឯងនេះវប្បធម៌របស់បច្ចិមប្រទេសទេអ្នកបច្ចិមប្រទេសទេនៅអឺរ៉ុបនៅអាមេរិកទេតែយើងអត់មានទេតែឥឡូវវប្បធម៌របស់បច្ចិមប្រទេសគ្របដណ្ដប់មកលើយើងនឹងហើយកំពុងយើងអាលលោកចំក្រោយគេនេះអូកធំក្រៃលេងហើយពោវលឹះអាម្ចាស់ដើមគេទៅទៀតអានឹងរឿងមួយវិញមានតាបិតាដែលរកគូសកលឲ្យកូនមិនមែនចាប់ចងដៃបិទភ្នែកទៅការទេតាមពេលទៅលោកពុកអ្នកម្ដាយតែកូនពេញវ័យហើយគាត់សម្លឹងមើលហើយជុំវិញមានកូនណាចៅណាគេសំរុំពូជពងវត្តក៏សម្លឹងទុំចឹង
ដល់ពេលហ្នឹងគាត់ប្រាប់កូនថាកូនអើយម៉ែពុកឃើញកូនហ្នឹងគេសំរុំពូជពងគេល្អជាងអត់ប្រាប់កូនចឹងកូនទៅមើលមកបើត្រូវចាត់ត្រូវតឡាម៉ែពុកនឹងទៅបស្រ័យឲ្យអញ្ចឹងតែគាត់ប៉ុណ្ណឹងទេឥឡូវបាត់អស់ហើយធ្វើម៉េចស្ដារយកវប្បធម៌ពុទ្ធសាសនានឹងឲ្យកើតឡើងវិញដល់បានទេតើនិយាយឲ្យវែងតែចុះមានតែលោកគ្រូទី1ម៉ែឪនឹងឯងដែលកែបានដល់បានទេលោកជាម៉ែឪស្ដាប់បានទេមានលោកឯងដែលអាចកែបានវប្បធម៌ប្រពន្ធនឹងឲ្យកើតឡើងវិញយើងដឹងហើយតែមនុស្សទៅវាពេញវ័យអបណាអាសេចក្តីស្រឡាញ់វាកើតមានអានោះគ្មានសាលារៀនទេណាធម្មជាតិផ្ដល់ឲ្យមកតែមកមានសាលារៀនទេដឹងតែកូនមានហើយយើងអពេញវ័យហើយយើងប្រាប់កូនទៅពីរឿងគូសកលអីនោះបើម៉ែប្រាប់កូនស្រីអាត្មានិយាយឲ្យអស់ជើងយកទៅចោលម៉ែប្រាប់កូនស្រីថាកូនអើយបើមានបរោះកំឡោះឯណាគេមកសំស្រឡាញ់កុំទទួលគេណាកូនណាកុំតែទទួលគេទៅតឹងទៅតេងហ្នឹងត្រូវឆ្លើយប្រាប់គេតែខ្ញុំមិនទាន់ហ៊ានទទួលបានទេបងព្រោះខ្ញុំមិនមែនជាមនុស្សឯកោម្នាក់ឯងដូចព្រះអាទិត្យព្រះច័ន្ទមានតែម្នាក់ឯងនេះវាគ្មានអ្នកណាផងព្រះអាទិត្យមានតែមួយមានញាតិទេវងណាព្រះច័ន្ទក៏មានតែមួយទៅសួរអ្នកណាសម្រាប់ខ្ញុំមានលោកឪពុកអ្នកម្ដាយថាខ្ញុំមិនអាចហ៊ានទទួលបានទេព្រោះមានលោកឪពុកអ្នកម្ដាយជាធំលើខ្ញុំរស់រៀនមានជីវិតដោយសារគុណបំណាច់របស់លោកថែរក្សាខ្ញុំលោកស្រឡាញ់ខ្ញុំនឹងទំនុកបំរុងខ្ញុំចឹងសូមឲ្យទំនាក់ទំនងតាមផ្លូវគឺលោកពុកអ្នកម្ដាយបើលោកអ្នកពុកម្ដាយគាត់ព្រមឲ្យខ្ញុំទទួលព្រមផងពង្រៀនកូនចឹងទៅបាទនឹងយើងពង្រៀនកូនយកវាដឹងចឹងដើម្បីជាកិត្តិយសមានតម្លៃដល់យើងម៉ែឪនឹងផងបុរាណវាដើមតែនំមិនដែលធំជាងនេះឥឡូវធំជាងនេះណានំហ្នឹងមកម៉ែឪអូកន្ទីលតាមកូនហើយចឹងមិនកូនអូកន្ទីលតាមម៉ែឪទេធ្វើម៉េចខ្ញុំនិយាយទៅម៉េចធ្វើម៉េចស្ដារវប្បធម៌របស់ប្រពុតនោះឲ្យកើតមានឡើងវិញគឺទុកទួនាទីឲ្យមេដាបិតាលោកចាត់ចែងឲ្យក្នុងគូសកលហ្នឹងអានឹងរឿងសំខាន់បំផុតរបស់ដែលបាត់បង់ទៅអានឹងសង្គ្រោះទី4សង្គ្រោះទី5កាលណាបើកូនមានគូសកលហើយត្រូវចែកទ្រព្យសម្បត្តិឲ្យកូនទៅតាមលទ្ធភាពដែលយើងមានហ្នឹងយកមកប្រពន្ធលោកបញ្រៀនសពគ្រប់អស់5ហ្នឹងសពគ្រប់ហើយសង្គ្រោះកូនប្រុសកូនស្រីលោកបញ្រៀនបើមេដាបិតាបានសង្គ្រោះដោយធ្វើ5យ៉ាងនៃជាមេដាបិតាដ៏ឧត្តមមេដាបិតាជាព្រះអរហន្តរបស់កូនហើយអាហ្នឹងចឹងប្រពន្ធលោកបញ្រៀនចុះកូនវិញលោកបញ្រៀនឲ្យសង្គ្រោះម៉េចត្រឡប់មកកាន់ម៉ែឪវិញទី1កូនត្រូវសង្គ្រោះម៉ែឪដោយចិញ្ចឹមថែរក្សាលោកព្រោះលោកចាស់ជារាក្រំគ្រាហើយមើលថែរក្សាចិញ្ចឹមលោកណាទី1ណាទី2មេដាបេដាលោកចង់បានអីចង់ធ្វើអីក៏បីយើងជាបងប្អូនថាលោកពុកអ្នកម្ដាយគាត់មានបំណងចង់បាននេះបាននោះយើងនាំគ្នាទៅធ្វើកិច្ចការងារហ្នឹងជូនលោកទៅឲ្យបានសម្រេចឧទាហរណ៍ថាថ្ងៃសិលគាត់ចង់ទៅសមាទានសិលនៅឯវត្តគាត់ចាស់ទៅវាមិនរួយចាស់យើងត្រូវជូនគាត់ទៅជូនគាត់ទៅសមាទានសិលហ្នឹងហើយគាត់ជួយកិច្ចការរបស់គាត់ក៏ចង់បានអ្វីនោះធ្វើឲ្យសម្រេចតាមចិត្តរបស់គាត់ទី3ត្រូវថែរក្សាពូជពង្សវង្សត្រកូលរបស់គាត់កុំឲ្យធ្លាក់ចុះពូជពង្សវង្សត្រកូលលោកឪពុកអ្នកម្ដាយជាដូនជាតាយើងជាពូជពង្សត្រកូលសប្បុរសពាក្យសប្បុរសប្រែប្រាប់ម៉េចតែមនុស្សដែលស្ងប់ជៀសវាងមិនធ្វើអំពើអាក្រក់កៅសប្បុរស
ตะโกนปุยพวงอาเชียนเนี่ยเมียนเซลเมียนเตียนเมียนเพียวเนียชื่อศาสนาเมียนมีตาทั่วดอนชีวิตสับสัตต่างออสแตนแต่ช่วยสังกรออันนั้นเชียตะโกนละอ้ออันนั้นเชียนยิทายีเฮากิรซายีเฮาไอ้ตระปุยพวงวังตะโกนก็มาเอาเทียจ้องไอ้สายืงโน่บ่ไม่เอาเชียตะโกนสับบรอดอกลุนยืงเมามันปะเปรตตัวตามลมอ่านปะเป่าลายสีพระรำชิงบายมุกสับแบบสัตยางยืงเชียเนี่ยปมพลานปุยปองวังตะโกนได้ละยืงเอาทะเลเจ้าประยืงนางไอพุทธศาสนาบาปตีนบาปน้องปะเปรตปุยปองคนละอ้อน้อยทะเลเจ้าเมียนตรงตีบริศาสนาหนึ่งมาได้เยื้องเมียนตัวเนี่ยตีเชี่ยโกนเปล่าใส่ได้ไทยได้ซาปุยปองวังตะโกนก็มาเอาทะเลเจ้าเป็นยันนะโดยเชียโบราณดุแต่งท่าเอ้ยไม่เอาอาชาดอกโกนมองเต้าอาชามวยไปอาชาอะไรเยอะเชียนเนี่ยได้เรียกบ้องสักได้อยากกระเมียนปัญญาโยนตราอาชาคราวรำปื้กระดาวกระหายอาชาของไอ้เนี่ยมานะมุ้ยเชียตะโกนซาเปียตูเมียนไอเกิดประโยชน์ปรับเยิงปีสิกได้เราชอบผมพระเจ้าตูเอาก็เชื่อศาสนาโลกตรัสพุทธะโลกเนี่ยดังโลกเนี่ยตรัสดังศาสนาตูเมียนเป็นรีไอเมียนตาแต่ซาโดยประโลกที่บุที่ปรำกาณาบโลกเนี่ยโยกระกอมโยดุยโกนสังกรไอเอาเกิดเมียนชีวิตรอดตะบุญเดะมวยเบเลียได้ลูกอชีวิตตัวหายย้อนเย็นขึ้นเมื่อมาเพียกี้ตั้งปีปุปนลูกเป็นเรียนรุ่ยอายเอ็ดเมียนบุกกวนาตัวเตียนเตียโยไอปีนาเตโกนอันเมียนเตียนเตียโยไอปีโลปุกเนี่ยได้ประโลกประเปรตตัวเต็มตั้มปุเป็นเรียนไม่เรียนนะว่าปุปนรุ่ยอายจัง
ម៉ែឪក៏ដូចគ្នាអត់ប្របាក់ទៅទៀមទាយកអីពីកូនប្រពន្ធលោកបញ្រៀនកូនរួចអស់ហើយមេរៀនប្រពន្ធណាភាគីទាំងពីរបើភាគីទាំងពីរនេះដល់គ្នាតាមមេរៀនរបស់ប្រពន្ធសន្តិភាពកើតហើយរវាងមេដាបិតាបុត្រធីតានោះអញ្ចឹងយកគិតមើលត្រឹមឥឡូវប៉ុណ្ណឹងយកសំដែងនេះក៏អធិប្បាយរង្គាលសាច់ក៏វានៃទេបើពេលវេលាវាខ្លីឯសង្កែតប៉ុណ្ណឹងសម្រាប់យកទួយកបានហើយឥឡូវស្វាមីភរិយាវិញណាប្រពន្ធលោកបញ្រៀនឲ្យសង្គ្រោះគ្នាដែរស្វាមីអ្នកជាប្តីហ្នឹងស្វាមីជាភាបល័យថាខ្មែរប្តីប្រែមកថាអ្នកដែលជាម្ចាស់ស្ត្រីដែលជាភរិយាណាប្រពន្ធតែម្ចាស់ក្នុងទីនេះមិនម្ចាស់ដូចជាចវាយនាយនឹងខ្ញុំកំដរខ្ញុំទេក្នុងទីអត្តន័យផ្សេងម្ចាស់ក្នុងទីចាស់ថាថែរក្សាភរិយារបស់ខ្លួនដូចជាមនុស្សដែលគេថែរក្សារតនវត្ថុមានមាសពេជ្រជាដើមញោមញោមធ្លាប់រតនវត្ថុមាសពេជ្រជាដើមគេយកទៅដាក់ប្រអប់កាពីដាក់ក្នុងប្រអប់អីទៅដាក់ក្នុងទូដែកទៀតចាក់សោទៀតគេរក្សារតនវត្ថុនោះមិនឲ្យវាបាត់បង់ខូចខាតខ្ញុំគិតមើលយ៉ាងដៃនេះជាក៏បីថែរក្សាភរិយារបស់ខ្លួនដូចជាមនុស្សគេថែរក្សារតនវត្ថុមានមាសពេជ្រជាដើមណាខ្ញុំគិតមើលណាអាត្មាគេយកទៅដាក់ក្នុងប្រអប់គេទៅដាក់ក្នុងទូដែកទី2នោះគេការពារមិនអត់រីឯបីថែរក្សាខ្លួនដូចកម្មករទេណាញោមណារីប្រពន្ធអន្តរសត្វណងនោះមកចង់បាននៅខ្ញុំអបាយរបស់ខ្លួនបំរើស្វាមីនឹងដោយអបាយសពបែបសពយ៉ាងអានេះចំណងចង់ប្តីមិនអោយចិត្តពីយើងរួចទេតែបានទេហើយញោមណាប្រពន្ធណាដែលប្តីបែកចិត្តបែកត្រាំគិតអូយខ្លួនអញប្រហែលមិនបានបំរើប្តីឲ្យគេពេញចិត្តទេបានគេបែកចិត្តពីអញកំហុសខ្លួនឯងណាអាត្មាប្រាប់ឲ្យហើយព្រោះលោកប្រាប់តែពន្ធៈចំណងឲ្យយើងចង់ប្តីណាឲ្យវាជាប់ដោយកាយការអរិយាប័ត្របម្រើអត់ដល់ស្វាមីនឹងទៅចង់ចិត្តឲ្យស្វាមីទៅណាមិនរួចទេជាប់ចិត្តហ្នឹងអានេះអញ្ចឹងមួយទៀតថាភរិយានឹងមានអត្តន័យថាស្ត្រីដែលរស់នៅក្រោមការដែលស្វាមីរក្សាគ្រប់គ្រងនោះផ្ញើជីវិតនឹងស្វាមីអានឹងប្រែពាក្យថាប្តីថាភរិយាឲ្យបញ្យល់ឲ្យច្បាស់មេរៀនរបស់ប្រពន្ធហ្នឹងប្តីឲ្យសង្គ្រោះខ្លួនប្រពន្ធលោកបញ្រៀននៃប្តីសង្គ្រោះប្រពន្ធត្រូវនិយាយត្រូវពោលចាតាមទៅកាន់ភរិយារបស់ខ្លួនតាំងពីថ្ងៃដែររៀបចំមង្គលអាពាហ៍ពិពាហ៍ដែលម៉ែឪលោករៀបឲ្យហើយជាប្តីប្រពន្ធណាក៏បីនិយាយសម្ដីល្អសុភាពរៀបសារទៅកាន់ភរិយារបស់ខ្លួននឹង
សម្ដីល្អតន់ភ្លាន់សុភាពរៀបសម្ដីល្អនេះភាសាបាលីលោកថាមេធុរៈវាចាវាចាគឺសម្ដីមេធុរៈគឺផ្អែមដូចទឹកខ្មុំខ្ញុំដែលបានពិសាទឹកខ្មុំណាផ្អែមហើយសម្ដីយើងឲ្យផ្អែមដូចទឹកខ្មុំនេះទី2បយៈវាចាបយៈប្រែថាពេញកប់ចិត្តត្រូវចិត្តឬស្វាមីនិយាយអីមកកាន់ខ្លួនអើយមិនធុញទ្រាំតាមស្ដាប់ឲ្យចប់យល់ទេញោមណាលោកឲ្យប្រើភាសាវាចា2ទៅកាន់ប្រពន្ធមួយជីវិតរហូតដល់ថ្ងៃទីបញ្ចប់ជីវិតតាមបានទេនៅយើងហៅអូនទៅដល់មានកូនថាម៉ាក់វាម៉ែវាទៅម៉ែមីនាងម៉ែអានាងឲ្យទៅសិតតែផ្អែមទាំងអស់តាមបានទេអូយបង្រៀនវាខ្ទេចខ្ទីអស់លលីងដល់មករៀនក្នុងមួយជីវិតនេះយ៉ាងមកតែប្រពន្ធឬប្តីនិយាយពីតាមស្ដាប់ទៅទីវិជាមិនអោយបាត់មកពាក្យទេយល់ទេហើយអាហ្នឹងថាបយវាចាមេធុរៈវាចាមួយជីវិតទោះបីមានរឿងអីប្រពន្ធប្រព្រឹត្តឲ្យទើសចិត្តមិនសบายចិត្តអត់មានប្រើពាក្យកំហែងគំរាមអីទេត្រូវសួរគ្នាឲ្យស្រួលយកដោះស្រាយឲ្យស្រួលទៅថាមើលអូនម៉ែវាតាមបានហើយដល់ចាស់អស់ថ្មិញដែរហៅអូនក៏ដូចមិនសមដែរឬហៅថាអូនយាយអាត្មាទៅណាយើងហើយល្អអាក្រក់ដែលប្រពន្ធធ្វើឲ្យចិត្តនឹងសបានទេហើយដឹងតែត្រងោលហ្នឹងត្រងោលធ្វើឲ្យចិត្តប្រពន្ធត្រងោលអត់ធ្វើចិត្តប្តីត្រងោលហ្នឹងត្រងោលគឺវាមិនសบายចិត្តត្រងោលចិត្តហ្នឹងសួរគ្នាដែរយ៉ាងហើយទី1ហ្នឹងណាសង្គ្រោះងាយភរិយាខ្លួនការមើលងាយមាន2មើលងាយទី1ប្រើពាក្យសម្ដីត្រកោះបបោពេលណាដែលខ្លួនមិនសบายចិត្តកំហែងគំរាមពាក្យអសរោះទៅកាន់ប្រពន្ធណាដូចជាចវាយនេះគេស្ដីឲ្យខ្ញុំបំរើដែលប្រធ្វើអីវាមិនត្រូវទីមើលងាយទី2ទ្រព្យសម្បត្តិអត់ប្រគល់ឲ្យប្រពន្ធថែរក្សាទេទុកដាក់ហួងហែងខ្លួនឯងអានឹងធ្ងន់បំផុតអាត្មាជាប្រពន្ធអាត្មាមិននៅជាមួយតែសំលៀកបងហើយតែនៅជាមួយម៉ែវិញតែបានទេហើយខ្ញុំស្រីអញ្ចឹងកុំនៅជាមួយឲ្យលាទៅនៅជាមួយម៉ែវិញទៅវាល្អចឹងរៀនដូចបញ្រៀនដូចញុះញង់អុចអាលឬមិនល្អហើយញោមតែវិធីមានអញ្ចឹងហើយនៅជាមួយម៉ែឪសប្បាយជាងនេះអត់ឲ្យយើងរសាទេត្រូវបានសម្បត្តិអត់លោកបញ្រៀនអញ្ចឹងហើយបាននារីណាទៅបានបរោះក្បាលជង្គង់ហើយសេរីសួស្ដីទេហើយក៏ត្រូវថាអញមិនប្រពន្ធគេទេខ្ញុំគេទេគេជួលមកបំរើគេទេស្អាបានទេហើយតែណាប្តីខ្លះហួងថ្ងៃទ្រព្យសម្បត្តិដាក់ខ្លួនឯងបន្តផ្សារទិញមកហូបរត់តែព្រឹកលក្ខណៈនឹងអំពើកាយវិការនឹងបាយនេះនឹងខ្ញុំទេណាបងនឹងខ្ញុំទេតែគេធ្វើអញ្ចឹងបើប្តីប្រពន្ធអត់មានទេទ្រព្យសម្បត្តិនៅលើប្រពន្ធទាំងអស់ប៉ុន្តែពូជពងត្រកូលខ្មែរយើងពីណាពីទៅនៅតែប្រពន្ធអត់មាននៅលើប្តីទេប៉ុន្តែ
nào mà miền Phật mày ở về nhà liền đây sốt mày nhục thế nên mình đây có chợ từng thế vậy nhôm ôi bên trong dây bị lọ rồi đến dây bị cá trộm sầm ban nâng cái mình oi mưa nghi và nói vô và mình đó tao nam đã tao luôn từ tê tê và luôn sầm rạp sợiตึกเพศเชี่ยจุดอย่างนี้ว่าเราแต่เมียนประกาศคลาประจำกลูนเนี่ยประจำกลูนนี่ได้สมรีนะฮะหรือเงี้ยเบิกมือกับโบไปได้เนี่ยแทนไปได้สมแต่ที่ได้ตระประที่ใบสังกรอโดยไทยรักษาจัดระบบตรังหนึ่งล้วนก็มาเอาใบเงี้ยเนรีดอเตยจังเมียนผมป้วนพระสมมาสัมพุทธเจ้าบรมครูโลสมดาป้วนเมียนเรื่องไอ้พลายเต้หรืออาป้อมมาเชียดปดอลหมออ้อยเมียนมวยน้ำนี่แต่เปิดเลิกไปมวยเมียนพอไปเมียนแต่ไม่ได้ตึกโตทมมาหรอกถ้าโตก็เน่าแต่เมียนยี่ชั่วโมงแหละอันนั้นเขาพอไปนี่แล้วดอรุกเชียดดามเชื้อก็เมียนยังมาเมียนเข้าอะไรกันเนี่ยมันโน่ก็เต้าเมียนใส่เปล่าสัตว์ก็เต้าเมียนยี่ชั่วโมงรุกเชียดดามเชื้อก็เมียนยี่ชั่วโมงได้แล้วนั่นเป็นเชียดแต่ทำไม่เชียดน้อยประเดี๋ยวป้อนพอไปนี่มวยหนึ่งมวยแต่ดำเมียนดำปีดำใบปป้อนเราทำไปนี่ทำอำเภอได้ใบปมพลานคลุนไอจุกเชยเครื่องวิไอ้บาโบราณโดนตาขมายกระทำมันเน่าตำบ่าวแต่ปะตะโรจิมงืมเอาหนึ่งชื่อโยจะรุนโรโนทานจับได้ปะป้อนมาเกิดสู้ปโนไปยังขึ้นเอาเชื่อถือไม่เอาปะป้อนไปเยอะcáiเคยได้ยังละอcáiสลันมาแกอ้อยโกนยังโกนcáiสลันนะสมาเวทบาพันเคนะเรียกอ้อยเยอะcáiยอดตาโกนละอ้อยโกนมอเยอะโยกเกมหมดปืนบ้านสิกัน
dám pro dương mà nói mày ở cái họ chặt chẳng đó cái sọt lạnh dương nó cái chưa ta dương mà cái sọt chặt liệt cồn kìa mà oi dương đơn giản lão đòn đầu là nhôm ná dây ở bên trời bạn à tham ăn dây tha tam một phút thế ná bậc khăng năng à tham ăn này dây cái nông thế khăng năng phục à lần gì nó tu tao nó lơ bị phục lộn đi chia bùm bùm bờ pôn đâu tha sạt trai niêm miền ti pi tục của cồn có bắt lúc làm chợ cà po của cồn men srul đấy na nưng à tha sạt trai khuôn ai nè pa pearl trao khuôn ai ra tục pa panna à tục ti con chư chập chập chết tận nòng sập rầm bờ sột cồn rồi ti buồn đầy ti pra pi mai pi ao nó mà nâu chỉ môi nòng đầy giờ cơn mơ mà con ná trong bài pi mai ao nằng đây chỉ nè rồi xa con bắt ọt tề bài pi mai pi ao mà nâu chỉ môi nòng sọc ảo cái này liệp bằng tục bao sấy pram năng truột mà lừa buồn để cả một phần pram ấy này nhớ mà pro đừng thập một phần rồi bao luôn tiền bên trong trao miền mê ta từ lừa một phần rồi bao luôn không ai chặt lao cài ấy như sọt chặt liệp bằng mai ao mà nông dương là mai ao kia nó thì dương là oi đôi kia xa con kia vẫn oi mà dương cả à ta công luôn là hà quật mở xăm chặt bên chân luôn chung ai nào cái này nói ổn chung bình luôn mà phải không ai mơ lái mình lên nè ra là miền này ta khơi nè ri là ông giới khơi vậy bằng khơi lục rạp ở vô nhà một cái khơi nè đô chưa nè ri nè tục đô chưa ổn đô anh tục đô chỉ mình anh ôm anh chẳng đó nó vô nhà mà sân cọt à cơ tệ nó trâu đằng mà bốn lô bên riêng cơ rồi
anh ấy xong tao bật quan nào việc mê cục một việc cũng ai viêm bol dư mê kêu sa nó bộ bol lục rам chẳng ta cầm anh lục thà khai nhà cho càng ta ở xong chạy tốt tiệt thông sờ nọc thập bát phía rìa tập quăng quăng cái đây xa sợ trai kia lọ có pro quan này việc vô về việc chuyện một cái thơm mê từ chui cương cương mẹไปbuồn nhớ má màคนเราช่วยมอเตอร์ไซค์เราเลิกได้ไซค์ตกแต่งเรียงกายเชียงโบราณคือได้เราการตกแต่งเรียงกายบ้านบอกปุ่นแต่บัญญัติปัจจัยแต่งเรียงกายสำลีบำเพ็ญคือจัดระบบปกติแบบได้เกิดอย่างนั้นยัยไปบอกสบายชันน้องยืนไอ้ยังเกิดตุ่มนุกร่องตั้งปีสมปวดข้อเอาดึงอ่ะเรียงกายเมียไปก็ได้พิตุ่มง่อนมาเลยเนี่ยเจนปีใหม่ถ้าอ้อยปะปนกันแต่เมียนเพียกได้ปีเลยก็มาปะปนโลกอ้อยส่องกรอบปะปนพรำยางนางไออันนี้ประเดี๋ยวส่องกรอบช่วยปะปนหน่อยพอแล้วที่ปะเป็นอ้อยส่องกรอบได้ก็พรำยางโดยขณีได้ที่มวยเพรเยียเต้ากรมเป็นเพื่อมาหอบอาหารบริโภคน้องครัวสาประเพณีตมองนาเป็นนาเต้าเพื่ออาชันสำหรับบริโภคก็มาเอายังปันได้ปันดอยไงนายังละแอนก็เพื่อเต้าไงนาเชียลก็ปันได้ปันดอยเต้าเอาหูมองหูเป็นอันนั้นอัตราเตะยังสั่งกระเรียนระบบปัจจัยแดนโมบิทเวกาวิ่งเดือดเรียนหมดđóเมียนอาหารบริโภคบำบัดสิ่งใดสิ่งใดเรียนนั่งเตาว่าสิ่งใดสิ่งใดเรียนเชื้อโรคบ่มเพาะปนทโรเมียนทนำไอเพียบาชีแต่เรียนเมียนแต่ทนำก็ตุบใบบุญมองตุบใบบุญมองได้บำบัดอักเรียนไอบัดเตาโนพระล้างเล่มมาเป็นละก๋วยเตี๋ยวมีนมเป็นเช้าต้มหน้าเก็บตะมาตันดอบเรือที่ได้เคลียนในเล่มมาดองที่เห็นเลยปีโมมาตันดอบโมรามอ้อเชียดแล้วเรือมาดองที่เห็นหนึ่งรีมาการชื่อโอ้ยคือเนี่ยโรคเลียนเนาะแต่การโรคเลียนอ่อนสบายชันเรื่องสูบถึงไอ้นักปรึกมันดำวัน
ទីគោរពធ្វើមកអាប្រចាំតែសង្ឃតែរិទ្ធសង្ឃនិយាយការងារវាក្រត្រឹមសេចណាអាត្មាថែរក្សា
នឹងគ្រុឌព្រឹកពុទ្ធទៅលូនទី5បបងត្រូវខ្ពស់ជាងល្អតែប្រាប់ថាអើយ
Ran Dạ tớ vừa sau đó tớ món lơ trung anh bền chân cập bấy đó mà sao rồi bây giờ phút ơi sạch nằm nó không phùm gì xong cái này chia sốc hiện bằng con này chỉ riêng vào đây của con hiện tại chẳng ra tâm quân địch và lâu đa con
ទទួលទីបត់បច្ចុប្បន្នបញ្ញាកើតឡើងហើយមេបើចឹងក្នុងឱកាស